ផ្លូវខេត្តមណ្ឌលគិរីផុតបាត់ឡើងភ្នំចុះភ្នំផ្លូវខេត្តមណ្ឌលគិរីអញ្ចឹងឃើញទេសភាពស្អាតជាតិតែធ្លាក់ភ្លៀងហើយអញ្ចឹង
េត្រមណ្ឌលគិរីភាគឥសាននៃទីក្រុងភ្នំពេញខេបសានស្អត់នេះណាណាខ្ញុំមកជិះម៉ូតូគេក្រោចច្បាប់ត្រៃចោលគេជិះតាមខ្សែខ្សែអ៊ីនធឺណិតមានចឹងចឹងឯងមានចောက်ហ្នឹងមកលុបពលឹងមានលុបពលឹងគេលុបលឹងយើង
ទៅខាងឆ្វេងខាងនោះតែទៅប៊ូស្រាដល់ជិះជិះល្មមមកវិញល្មមប្រព្លុបត្រប់នេះទឹកដីយ៉ាងនេះញោមបើលោកខាកពតកោះកុងគេបានឆ្នេរសមុទ្រដូចខ្សាច់អីទៅក៏ស្អាតរបស់គេគេមានភ្នំដែរអញ្ចឹងទៅក៏សម្រាប់របស់គេមួយយ៉ាងទៅដល់ពេលនេះគេបានគេបានភ្នំយ៉ាងទៅគង់រៀបអញ្ចឹងទៅក៏ស្អាតបបែរបស់គេទៅភាគឥសានអញ្ចឹងទៅនេះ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